ជំរាបសួរអ្នកខ្ញុំឈ្មោះលៀងមួយសេងបច្ចុប្បន្នជានិស្សិតនៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលជាសិស្សថ្នាក់ឆ្នាំមូលដ្ឋានផ្នែកវិជ្ជាបណ្ឌិតទូទៅពេលដែលនៅថ្នាក់វិទ្យាល័យគឺចង់បន្តការសិក្សានៅក្រៅប្រទេសតាំងពីចប់ថ្នាក់វិទ្យាល័យភ្លាមប៉ុន្តែក្រោយមកក៏គិតថាការទៅរៀននៅបរទេសហ្នឹងប្រសិនបើយើងបងលុយខ្លួនឯងគឺវាចំណាយប្រាក់ច្រើនមែនតើអញ្ចឹងក៏សម្រេចចិត្តយ៉ាងហោចណាស់ក៏ឲ្យបានរៀននៅសាកលវិទ្យាល័យមួយដែលមានភាពល្បីល្បាញនៅក្នុងប្រទេសកម្ពុជាដែរហើយវាពិតជាសំណាងដែរដែលខ្ញុំអាចចូលទៅអាចជាប់រៀននៅសាលាសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលមួយនេះដោយសារតែជំនាញបែបនេះគឺខ្ញុំមានសេចក្តីប្រាថ្នាចង់រៀនពីតូចមកអញ្ចឹងការដែលប្រឡងចូលសាលាបែបនេះគឺស្របតាមសេចក្តីប្រាថ្នារបស់ខ្ញុំហើយនៅថ្ងៃអនាគតនឹងអាចបន្តទៅសិក្សានៅក្រៅប្រទេសដើម្បីពង្រឹងវិស័យសុខាភិបាលនៅប្រទេសកម្ពុជាសម្រាប់និស្សិតបែបខ្ញុំជឿថានិស្សិតទាំងអស់គឺសុទ្ធតែល្ងល់ដោយសារតែមេរៀនបែបហ្នឹងគឺយើងរៀនលឿននៅក្នុងថាយើងរៀនលឿនចឹងតម្រូវឲ្យយើងធ្វើស្វ័យសិក្សាខ្លួនឯងកាន់តែច្រើនទៀតហើយក្រៅពីការរៀននៅក្នុងថ្នាក់លើមុខវិជ្ជាផ្សេងផ្សេងហ្នឹងយើងក៏ត្រូវរៀនថែមភាសាបារាំងមួយទៀតដែរភាសាបារាំងខ្ញុំជឿថាអ្នកដែលធ្លាប់រៀនអង់គ្លេសគឺអត់សូវពិបាកទេដោយសារតែវាខុសតែការអានបន្តិចបន្តួចហើយពាក្យខ្លះគឺវាស្រដៀងនឹងពាក្យអង់គ្លេសដែរអញ្ចឹងប្រសិនបើយើងដឹងពាក្យអង់គ្លេសនឹងមិនហើយយើងដឹងពីការអានរបស់បារាំងមិនគឺវាទៅសេះដូចគ្នាអញ្ចឹងយើងអាចអានចេញហើយក៏អាចស្គាល់ពាក្យនឹងដែរគឺគេតម្រូវឲ្យផ្នែកវិជ្ជាបណ្ឌិតទូទៅហើយនិងផ្នែកអសូតការីរៀនភាសាបារាំងចំណែកឯផ្នែកផ្សេងទៀតដូចជាផ្នែកពេទ្យថ្មីគឺរៀនភាសាអង់គ្លេសចំពោះការរៀននៅវិទ្យាល័យហើយនៅមហាវិទ្យាល័យគឺខ្ញុំនឹងធ្វើការប្រៀបធៀបជា3ទី1គឺបរិយាកាសនៅក្នុងថ្នាក់គឺនៅសាកលវិទ្យាល័យពេលបច្ចុប្បន្នហ្នឹងគឺខ្ញុំរៀននៅក្នុងថ្នាក់ដែលមានសិស្សរហូតដល់130នាក់ប៉ុន្តែថ្នាក់ហ្នឹងគឺស្ងាត់មែនទែនផ្ទុយពីការរៀននៅវិទ្យាល័យគឺថ្នាក់មានតែ20នាក់ទេប៉ុន្តែរបៀបថាអ៊ូអហើយចំពោះទី2នោះគឺមេរៀននៅសាកលវិទ្យាល័យគឺច្រើនប៉ុន្តែយើងមានរយៈពេលខ្លីអញ្ចឹងគឺគេចេញកាលវិភាគមកច្បាស់ច្បាស់ហ្មងគឺគេកំណត់ថា2ម៉ោងហ្នឹងត្រូវតែចប់មេរៀនហ្នឹងគឺលោកគ្រូខំបរៀនអីឆាប់ចប់អីតាន់ពេលវេលាហ្មងហើយចំណែកឯនៅវិទ្យាល័យវិញគឺយើងរៀនបែបយឺតយឺតហើយធ្វើម៉េចឲ្យយើងយល់លោកគ្រូធានាថាធ្វើម៉េចឲ្យយើងយល់ដោយសារតែយើងមានពេលវេលាច្រើនមួយគ្រូហើយទី3វិញគឺទៅតាមមុខវិជ្ជានីមួយនីមួយនៅវិទ្យាល័យដូចដែលយើងដឹងហើយថាមុខវិជ្ជានីមួយនីមួយមានគ្រូមួយប៉ុន្តែនៅសាកលវិទ្យាល័យវិញគឺមុខវិជ្ជាមាន4អញ្ចឹងប៉ុន្តែគឺមួយមុខវិជ្ជាហ្នឹងគឺមានគ្រូច្រើនផ្សេងទៀតដោយសារតែគេផ្ដោតទៅតាមឯកទេសរបស់សាស្ត្រាចារ្យដែលមកបង្រៀនហ្នឹងដើម្បីឲ្យសិស្សចេះមកគឺច្បាស់ហ្មងសម្រាប់ខ្ញុំផ្ទាល់គឺពេលដែលចូលរៀនមុនដំបូងគឺអត់ទាន់ចេះរៀនដែរដោយសារតែមេរៀនច្រើនពេកអញ្ចឹងចប់អត់សូវបានទេប៉ុន្តែរយៈពេលប្រហែលអាទិត្យក្រោយហ្នឹងគឺខ្ញុំដឹងពីតិចនិករៀននៅក្នុងសាកលវិទ្យាល័យហើយក៏ចាប់បានច្រើនជាងមុនតិចនិករៀនហ្នឹងគឺលោកគ្រូបរៀនថ្ងៃហ្នឹងភ្លាមត្រូវទៅដល់ផ្ទះគឺរៀនមេរៀនហ្នឹងភ្លាមហើយអាទិត្យក្រោយទៀតពេលដែលជួបលោកគ្រូហ្នឹងដែរគឺត្រូវមើលមេរៀនហ្នឹងដោយសារតែពេលចូលវិញហ្នឹងគឺគាត់រំលឹកអញ្ចឹងពេលដែលយើងមើលមុនពេលគាត់រំលឹកគឺយើងយល់ថាគាត់និយាយពីអីដល់ពេលអាចចូលអាទិត្យមុនតវងហ្នឹងគឺអសយោថាគាត់រំលឹកពីអីចឹងដែរសារតែតាមអត់ទាន់ការរស់នៅទីក្រុងគឺខុសតែរឿងមួយតែគឺចំណាយពេលយូរក្នុងការធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយចំណាយពេលរហូតដល់កន្លះម៉ោងចឹងធ្វើដំណើរទៅមកគឺរហូតដល់1ម៉ោងប៉ុន្តែពេលដែលនៅខេត្តវិញគឺ
ធ្វើដំណើរតែរយៈពេលតែ5នាទីឯងអញ្ចឹងគឺចំណេញពេលវេលាច្រើនមែនតើហើយបានដេកឆ្អែតទៀតប៉ុន្តែមកដល់ទីក្រុងត្រូវងើបលឿនដើម្បីធ្វើដំណើរដោយសារជៀសវាងការស្ទះតែចេញយឺតបន្តិចគឺដល់ម៉ោង1ដែលស្ទះគឺស្ទះតែម្ដងហើយមួយវិញទៀតគឺការរស់នៅជនបទពេលហ្នឹងគឺរស់នៅមួយប៉ាម៉ាក់អញ្ចឹងពេលចេញពីរៀនគឺមកហូបឆ្អិនហើយអសើកាត់អីច្រើនតែគឺប៉ាម៉ាក់ឲ្យនិយាយទៅឲ្យយើងផ្ដោតអារម្មណ៍តែលើការសិក្សាប៉ុន្តែមកដល់នេះគឺជីវិតបែបឯករាជ្យគឺមិនចេញពីរៀនត្រូវគិតថាតើគួរតែត្រូវធ្វើម្ហូបឲ្យញ៉ាំហើយគួរតែឈប់នៅទិញម្ហូបទិញបន្លែទិញអីយកទៅធ្វើម្ហូបការសិក្សានៅក្រៅប្រទេសគឺតែងតែនៅក្នុងបេះដូងខ្ញុំរហូតគឺខ្ញុំពិតជាចង់ទៅរៀននៅក្រៅប្រទេសខ្លាំងមែនទែនហើយប្រសិនបើមានអាហារឧបករណ៍ណាដែលគេដាក់មកសម្រាប់ថ្នាក់វិជ្ជាបណ្ឌិតទូទៅខ្ញុំនឹងសាកល្បងចូលប្រកួតហើយខ្ញុំក៏មានកូនចិត្តមួយថាចង់ទៅរៀននៅប្រទេសបារាំងដែរគ្រូនេះខ្ញុំគឺជាសិស្សអតីតនៅសាលាគ្រូយើងគឺលោកគ្រូអ្នកគ្រូគឺគាត់បានបង្រៀនពីគុណធម៌ហើយគុណធម៌មួយនេះក៏ស្ថិតនៅក្នុងគុណតម្លៃរបស់សាលាដែរហើយខ្ញុំនឹងយកគុណធម៌មួយនេះយកទៅអនុវត្តដើម្បីព្យាបាលអ្នកជំងឺប្រកបដោយវិជ្ជាជីវៈនិងការយកចិត្តទុកដាក់សូមអរគុណ